បាទសួស្តីទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបន្តបង្កើតវីដេអូថ្មីមួយទៀតបាទចែករំលែកដល់អ្នកទាំងអស់គ្នាហើយវីដេអូថ្ងៃនេះដែររបស់ខ្ញុំបាទចង់ចែករំលែកដល់អ្នកទាំងអស់គ្នានៅចំណុចសំខាន់មួយចំនួនបាទតាក់ទងទៅនឹង Windows Server 2012អូខេអញ្ចឹងដូចបានបង្ហាញនៅក្នុង slide នេះបាទខ្ញុំចង់ចែករំលែកនៅ7ចំណុចសំខាន់បាទអញ្ចឹងចំណុចសំខាន់ទី1គឺស្វែងយល់អំពី Active Directory Domain Service បាទហើយចំណុចសំខាន់ទី2ស្វែងយល់ពី Domain ចំណុចសំខាន់ទី3ស្វែងយល់ពី Domain Controller បាទចំណុចសំខាន់ទី4ស្វែងយល់ពី OU Organizational Unit បាទចំណុចទី5បាទ Group បាទចំណុចទី6 User Account បាទហើយនិងចំណុចទី7 Computer Accountបាទអញ្ចឹងអ្នកទាំងអស់គ្នាត្រូវយល់បាទឲ្យបានស៊ីជម្រៅនៅចំណុចសំខាន់សំខាន់ទាំងនេះបាទដើម្បីអ្នកទាំងអស់គ្នាអាចប្រើប្រាស់ Windows Server 2012បាទក្នុងការគ្រប់គ្រងបាទម៉ាស៊ីន client ក៏ដូចជា provide service ទៅឲ្យ client ហ្នឹងមានប្រសិទ្ធភាពខ្ពស់បាទអូខេអញ្ចឹងយើងចាប់ផ្ដើមចំណុចទី1ទាំងអស់គ្នាបាទចំណុចទី1របស់យើងគឺស្វែងយល់ពី Active Directory Domain Serviceបាទអញ្ចឹងចំណុចដំបូងបាទនៃចំណុចទី1អ្នកទាំងអស់គ្នាត្រូវដឹងថាតើអ្វីជា Active Directory Domain Service បាទអញ្ចឹង Active Directory Domain Service នេះវាតាក់ទងទៅនឹងបាទទម្រង់សេវាកម្មមូលដ្ឋានបាទនៃបាទ Enterprise Network ដែលដំណើរការប្រព័ន្ធប្រតិបត្តិការ Windows បាទអញ្ចឹងរាល់បាទEnterprise Network ទាំងអស់ដែលដំណើរការប្រព័ន្ធប្រតិបត្តិការWindows បាទត្រូវការ Active Directory Domain Service បាទដើម្បីជា Central Store បាទជាមជ្ឈមណ្ឌលផ្ទុកកដាលបាទហើយវាផ្ទុករាល់បាទ Domain Object រាល់ Object ទាំងអស់របស់ Domain បាទដូចជាផ្ទុកនៅ User Account ផ្ទុកនៅ Computer Accountផ្ទុកនៅក្រុមអាចជាក្រុម user ហើយនិងក្រុមនៃ computer ជាដើមបាទអញ្ចឹងយើងមើលដោយសារតែ active directory domain service ហ្នឹងផ្ទុករាល់ object ទាំងអស់នៃបាទបាទផ្ទុករាល់ object ទាំងអស់របស់ domain បាទអញ្ចឹងរាល់ user ហើយនិង computer ត្រូវតែ connect ទៅកាន់អីactive directory បាទ domain controller នៅពេលដែល computer ហើយ user អស់ទៅនឹងបាទចូលទៅកាន់បណ្ដាញអូខេចូលទៅកាន់បណ្ដាញអញ្ចឹងត្រូវតែ connect ទៅកាន់អីបាទ active directory domain service បាទ domain controller អូខេនៅពេលដែល computer ហើយ user នឹងបាទចូលទៅកាន់បណ្ដាញអូខេអញ្ចឹងយើងមើលដូចបានបង្ហាញនៅក្នុង diagram របស់ខ្ញុំនេះបាទខ្ញុំមាន server 2012 មួយដែលខ្ញុំបានកំណត់ IP 192.168.253 បាទជាមួយ subnet mask /24ហើយខ្ញុំបានប្រម៉ូទវាខ្លាយជា domain controller បាទដែលដាក់ឈ្មោះ domain ថា lavkmai.com បាទហើយនៅក្នុង domain controller ហ្នឹងគឺយើងមាន active directory database បាទដែលផ្ទុកនៅរាល់ object ដូចយើងបានកត់សម្គាល់ពីខាងដើមមាន user account មាន computer account បាទមានក្រុមនៃ user ក្រុមនៃ computer ជាដើមអូខេហើយខ្ញុំមាន machine client ដែលខ្ញុំបាន join domain មកកាន់ domain controller ហើយខ្ញុំបានកំណត់ IP 192.168.1.2 subnet mask /24បាទ DNS 192.168.1.253បាទអញ្ចឹង machine server មួយនេះ domain controller ក៏ជា DNS ដែរបាទអញ្ចឹងដល់ពេលដែល client នេះបាទ login request បាទគឺស្នើសុំ log ចូលទៅកាន់បាទប្រព័ន្ធប្រតិបត្តិការរបស់វាដើម្បីវាអាចប្រើប្រាស់ resource ដែលមានហ្នឹងបាទអញ្ចឹង request ហ្នឹងត្រូវសិនទៅកាន់ machine domain controller បាទដែលមានឈ្មោះ domain ថា lavkmai.com បាទអញ្ចឹង machine domain controller ហ្នឹងវា check មើលក្នុង active directory database បាទដើម្បីផ្ទៀងផ្ទាត់ថាតើបាទ username ហើយ password ដែលស្នើសុំក្នុងការ log ចូលហ្នឹងបាទត្រឹមត្រូវអត់បាទមាននៅក្នុង database របស់វាអត់អញ្ចឹងបើសិនជា user account ហ្នឹងមាននៅក្នុង database របស់វាអញ្ចឹងបាទ permission ហ្នឹងត្រូវបានអនុញ្ញាតបាទមានន័យថា
user យើង អាច ចូល ទៅ កាន់ ប្រព័ន្ធ ប្រតិបត្តិការ នៃ machine client ដែល join domain ទៅ កាន់ domain controller នេះ បាន ហើយ អាច ទទួល បាន resource នៅ ក្នុង ប្រព័ន្ធ ប្រតិបត្តិការ ហ្នឹង ក៏ ដូច ជា ទទួល បាន resource ដែល ចែក រំលែក នៅ លើ បណ្ដាញ ណា អូខេ បាទ អញ្ចឹង នេះ តេជ ជា អី បាទ ជា អត្ថន័យ នៃ Active Directory Domain Service អូខេ បាទ អញ្ចឹង យើង ចូល ចំណុច បាទ បន្ត ទៀត នៅ ក្នុង Active Directory Domain Service ដដែល បាទ អញ្ចឹង យើង មើល បាទ Administrator អាច ប្រើ ប្រាស់ Active Directory Domain Service ហ្នឹង បាទ ដើម្បី រៀប ចំ ធាត នៃ បណ្ដាញ បាទ ដើម្បី រៀប ចំ ធាត នៃ បណ្ដាញ ដូច ជា រៀប ចំ User Account បាទ រៀប ចំ Computer Account បាទ ហើយ នឹង ឧបករណ៍ ផ្សេង ទៀត បាទ ទៅ តាម បាទ លំដាប់ លំដោយ បាទ អូខេ ដូច បាន បង្ហាញ នៅ ក្នុង រូបភាព យើង នេះ បាទ គេ អាច និយាយ បាន ថា បាទ រាល់ item ទាំង អស់ បាទ ជា object របស់ Active Directory Database អញ្ចឹង មាន user មាន computer បាទ មាន ក្រុម នៃ user ក្រុម នៃ computer មាន service ដូច ជា email អី ជា ដើម មាន resource ដូច ជា share folder share printer អី នេះ បាទ អា នឹង គឺ ជា អី បាទ គឺ ជា object នៅ ក្នុង Active Directory Database អញ្ចឹង យើង អាច ធ្វើ ការ បាទ administrator នឹង អាច ធ្វើ ការ រៀប ចំ បាទ នៅ object អស់ ទៅ នឹង ទៅ តាម លំដាប់ លំដោយ អូខេ អញ្ចឹង យើង មើល ខ្ញុំ check ឲ្យ យើង មើល បន្តិច នេះ ជា បាទ machine server 2012 ដែល ជា domain controller អូខេ អញ្ចឹង ខ្ញុំ បាន រៀប ចំ បាទ នៅ user account ជា មើល នៅ ក្នុង OU E1 user នេះ ខ្ញុំ មាន user account E1 U1 E1 U2 E1 U3 ជា ដើម ណា ហើយ ខ្ញុំ ក៏ អាច មាន computer account បាទ និយាយ មើល ខ្ញុំ បង្កើត computer account អូខេ ទីហោ ខ្ញុំ ដាក់ ថា PC01 អូខេ បាទ អញ្ចឹង administrator អាច ប្រើ ប្រាស់ Active Directory Domain Service នេះ ដើម្បី រៀប ចំ ធាត នៃ បណ្ដាញ អូខេ ដូច យើង អាច រៀប ចំ បាទ user account អាច រៀប ចំ computer account ឬ ក៏ អាច បង្កើត ក្រុម បាទ អី ជា ដើម ណា ឧទាហរណ៍ យើង ត្រូវ ការ បង្កើត ក្រុម ជា ដើម ដាក់ ថា G1 អូខេ បាទ អញ្ចឹង អា នេះ តាក់ទង នឹង ការ ប្រើ ប្រាស់ Active Directory Domain Service បាទ ដើម្បី រៀប ចំ ធាត នៃ បណ្ដាញ ដូច ជា user computer បាទ ហើយ នឹង ក្រុម អី ជា ដើម ណា អូខេ បាទ អញ្ចឹង ចំណុច បន្ត ទៀត យើង សិក្សា អំពី បាទ Active Directory Domain បាទ គឺ យើង សិក្សា អំពី Domain បាទ បាទ អញ្ចឹង អ្នក ទាំង អស់ គ្នា ត្រូវ ដឹង ថា តើ អ្វី ជា Domain អូខេ បាទ អញ្ចឹង ពាក្យ ថា Domain នេះ គឺ បាទ តាក់ទង នឹង ដែន កំណត់ បាទ គេ សម្គាល់ វា បាទ ដោយ ឈ្មោះ បាទ Domain គឺ ត្រូវ មាន ការ កត់ សម្គាល់ ដោយ ឈ្មោះ ឧទាហរណ៍ Domain របស់ ខ្ញុំ ឈ្មោះ ថា បាទ ឧទាហរណ៍ Domain របស់ ខ្ញុំ នេះ បាទ នេះ Domain នេះ ឈ្មោះ ថា loveKhmer.com អូខេ អញ្ចឹង កត់ សម្គាល់ ដោយ ឈ្មោះ ហើយ បញ្ជាក់ ពី ដែន កំណត់ នៃ ការ គ្រប់ គ្រង អូខេ បាទ អញ្ចឹង នៅ ក្នុង Domain ហ្នឹង គេ អាច ធ្វើ អី បាន ណា បាទ នៅ ក្នុង Domain ហ្នឹង គេ អាច បង្កើត បាទ user account គេ អាច បង្កើត ក្រុម បាទ រួម ទាំង computer account ជា ដើម បាទ អញ្ចឹង Domain បាទ គឺ ជា ដែន កំណត់ មួយ កត់ សម្គាល់ ដោយ ឈ្មោះ បាទ ហើយ ជា កន្លែង ដែល យើង អាច បង្កើត user account computer account ក្រុម នៃ user ក្រុម នៃ computer ជា ដើម អូខេ ដូច បាន បង្ហាញ នេះ នេះ គឺ ដែន កំណត់ នៃ domain របស់ យើង បាទ ហើយ domain គេ អាច វា ជា ហៅ ថា ជា replication boundary បាទ វា ជា ព្រំ ដែន នៃ ការ copy បាទ ឬ នៃ ការ ចម្លង បាទ ព័ត៌មាន ពី បាទ database របស់ វា នឹង ពី domain មួយ ទៅ កាន់ domain មួយ ផ្សេង ទៀត អូខេ ហើយ domain នឹង អាច ជា administrative center for configuring and managing objects បាទ អញ្ចឹង វា ជា center មួយ វា ជា មជ្ឈមណ្ឌល មួយ សម្រាប់ ឲ្យ យើង អាច គ្រប់ គ្រង ការ config ទៅ លើ បាទ object បាទ ដូច យើង អាច កំណត់ ការ config ទៅ លើ user account ទៅ លើ computer account ណា ដើម្បី កំណត់ ថា user account ហើយ computer account នឹង
bà ai thưa ấy mình ai thưa ấy tụi ta mà vậy để chỉ ca cũng lo bảo dưỡng chỉ đào và chính chia theo thà chia administrative center chia một chia một đôi group ground sản phẩm cả đó là tập hợp bảo dưỡng ai group ground cả config từ lựa object và ai chỉ computer account ai chia user account này chỉ đào bà hơi nếu không ở domain nữa bà trâu ca miên ở domain controller dạng dạng hỏi nha có mùi đá bà chân domain mình ai mình miên domain controller tí bà ba domain controller nó cứ chia mà sân muối nè đầm bay bà nơi pe để roll ca sna som từng off pi client bà lock cho tận nó cứ bà mà sân domain controller chia nè authenticate bà chia nè tiêm toàn tiệp trầm ấy trầm trâu pe để miên ca sna som lock cho tận nông domain nè bà ok bà chỉ mới đôi ban bằng hai nơi lên một sân server và dưỡng nít và chân domain và dưỡng và này domain và dưỡng cứ chúng ta là lacma.com và hơi dưỡng current domain controller chân không domain nít cứ miên mà sân domain controller mỗi chúng ta server one và dot lacma.com và mà sân server one và nơi không domain lacma.com và chân nơi không domain đặt khác trâu tại miên dạng hỏi nát và mà sân mỗi chia domain controller chia domain controller ai miên domain controller mỗi rưu có trả hay mà sân domain controller nó cứ vì ai thưa ca cầm nọt thịp trầm trớ nó phê đại miên ca sna sông bà lọc chôn bị client ấy bị client ok bà chứ mới chấm lệch bật tốt cứ bà we cannot have domain without at least one domain controller bà miên ấy tha dương mình ai mình miên domain tê bà miền đây tha bà dương miền domain dạng hỏi na trâu tại miền domain controller mùi bà chân mình ai mình miền domain đôi bà mình ai miền domain đôi mình miền domain controller tì đấy bà miền đây tha bà domain ai miền bán bà lúc tra tại dạng hỏi na miền domain controller mùi ok chân domain controller nít bà dương mới không domain nít dương miền domain controller mà miền domain controller bà hơi domain controller nó vì ai thưa cả tìm toàn tiệp trầm trâu nó về để client sna som lock chủ bà tập can domain nè ok bà chỉ mới all domain controller whole copy of domain database bà chân group domain controller từng off cứ tục nơ copy domain database bà which is continually synchronized bà chân group domain controller từng off cứ copy nơ bà domain database nó đại vì bà miền domain database nó đôi đôi kia bài bật mà domain controller này domain controller này cứ tục nào ấy copy domain database đôi kia bài bật nhé ok bà chương anh ấy tạo nên domain bà chương domain có sum call đầu chmua bị chạy bị đan cộng lại cả group crom bà đại ai ở dương bậc cao user account crom này user account crom này computer account hay là ai bậc cao computer account chia đào nhé bà domain có chia prom đai này ca chùm long database bì domain mùi tập can domain mùi ok vì chia central bà đào ao dương ai group ground từ lưu ca config từ lưu object miền user miền computer hai domain nâng trao miền domain controller dạng tạch mùi bà đai domain controller nâng vì miền tuôn này tí trong ca tiêm toát tiếp trầm trở nâng bê đai bà miền ca sna som request bì client màu nè ok bà chứng chấm lệch và to tiết bà dương sắc xa pi bà domain controller DC ok ta với chị DC bà chứng domain controller này cứ dương sống tao từ lửa Windows Server Dial đồng nào ca Active Directory Domain Service bà chứng mà xin Windows Server bà Dial đồng nào ca Active Directory Domain Service bà via client chia domain controller ở tí ho mà xin Windows Server bậc nhóm bà đại ban bà đại miền chung một tha ở Server Vanish nè ok bà hơi dương đồng nào ca Active Directory Domain Service chân vi client chia Domain Controller bà chân vi client chia Domain Controller vi ai mẹ nách object nơi không domain nè bà tí ho domain dương lacma.com ní chân mà xin nâng ai mẹ nách group ở vay tầng ở nơi không lacma.com nè ok bà hai domain controller này riêng ai này dây bàn tha vi chi
Boss of network មានន័យថាវាជាម្ចាស់ឬក៏វាជាថៅកែនៃបណ្ដាញបាទដោយសាររាល់អ្វីអ្វីទាំងអស់នៅក្នុង domain ហ្នឹងគឺត្រូវបានគ្រប់គ្រងដោយម៉ាស៊ីនដែលជា domain controller ហ្នឹងបាទអូខេដូចជាគ្រប់គ្រងការបង្កើតទៅលើ user account ការបង្កើតទៅលើក្រុមបង្កើត computer account ការលុបការអីជាដើមណាបាទឬតាក់ទងនឹងការផ្ដល់សេវាកម្មផ្សេងផ្សេងជាដើមណាអូខេបាទហើយយើងអាចមាន domain controller ច្រើនបាទយើងអាចមាន domain controller ច្រើនបាទដែល domain controller បាទទាំងអស់ហ្នឹងគឺវា copy បាទ active directory database ដូចគ្នាបាទជាមើលដូចបានបង្ហាញនៅក្នុងរូបភាពក្នុង slide នេះគឺយើងមានបាទ domain controller 3ហើយវា copy active directory បាទ copy active directory database ហ្នឹងបាទឲ្យគ្នាទៅវិញទៅមកអញ្ចឹងវាមាន active directory database ហ្នឹងគឺដូចអីដូចគ្នាណាអូខេបាទនេះជាចំណុចដែលយើងត្រូវការស្វែងយល់ពី domain controller អូខេអញ្ចឹងពេលដែលយើងមានម៉ាស៊ីនដែលជា domain controller បាទអញ្ចឹងដូចបានបង្ហាញនេះបាទម៉ាស៊ីនបាទដែលមានឈ្មោះថា server one នេះបាទជា domain controller បាទអញ្ចឹងវាអាច manage រាល់អ្វីៗទាំងអស់នៅក្នុង domain ហ្នឹងបាទវាជាថកែនៃ domain មានន័យថាវាជាម្ចាស់នៃ domain អាច manage ទាំង OU manage ទាំង user manage ទាំងក្រុម manage ទាំង computer បាទយើងអាចហៅដោយខ្លីថាជា object របស់ domain ណា object របស់ domain អូខេបាទអញ្ចឹងចំណុចបន្តទៀតគឺយើងសិក្សាពី OU បាទតើអ្វីជា OU បាទ OU មកពីពាក្យថា organizational unit បាទបាទអញ្ចឹង OU នេះបាទយើងអាចហៅវាថាជា container បាទជារបស់មួយសម្រាប់ផ្ទុកបាទឬក៏យើងអាចហៅវាថាជា folder បាទដែលក្នុង OU ហ្នឹងគេអាចផ្ទុក object បាទដូចជា user account បាទដូចជា computer account ហើយនឹងក្រុមជាដើមបាទអូខេជាមើលដូចបានបង្ហាញនៅក្នុងរូបភាពរបស់យើងនេះបាទនៅក្នុង organizational unit នេះបាទ OU ហ្នឹងដូចយើងតាងវាដូចជារូប folder មួយចឹងបាទដូចជា OU យើងអាចថាជា container ឬក៏ជាអី folder បាទបាទហើយ object ហ្នឹងអាចជា user account អាចជាអីបាទ computer account អាចជាក្រុម user អាចជាក្រុមនៃ computer អី computer បាទអញ្ចឹងយើងមើលខ្ញុំបង្ហាញយើងបន្តិចបាទអញ្ចឹងនេះជា OU បាទមាន OU E1 user នេះបាទខ្ញុំមានផ្ទុកនៅ user account បាទអូខេនេះជា user account ហើយនេះគឺជាក្រុមបាទអូខេហើយ OU E1 computer នេះគឺផ្ទុកនៅអី computer account ណាអូខេបាទហើយ OU គឺជាធាតុរបស់បាទ domain បាទអញ្ចឹងដើម្បីអីបាទដើម្បីបាន OU បាទគឺយើងត្រូវការមាន domain អូខេហើយយើងអាចបង្កើតវានៅក្នុង domain បាទយើងគ្រាន់តែ right click បាទលើ domain ហ្នឹងមកយើងយក new យើងឃើញមានពាក្យថា organizational unit អូខេឧទាហរណ៍ខ្ញុំបង្កើត OU មួយដាក់ឈ្មោះថា IT អូខេបាទអញ្ចឹងយើងឃើញ by default បាទវាធិច protect container from accidental deletion បាទអានេះយើងការពី OU របស់យើងបាទពីការលុបដោយកំហុសឆ្គងណាមួយអូខេអញ្ចឹងយើងខ្លិចអូខេមកយើងនឹងបង្កើតបាន OU ឈ្មោះថា IT ដោយសារតែវា protect ពីការលុបដោយអចេតនាណាមួយអញ្ចឹងយើងលុបវាអត់បានទេជាមើលប្រសិនខ្ញុំរាយខ្លិចទៅវាហើយយកពាក្យ delete អូខេបន្ទាប់មកយើង yes ដើម្បីលុបអូខេអញ្ចឹងយើងនឹងទទួលបាន message មួយថាបាទយើងអត់មានសិទ្ធិគ្រប់គ្រាន់ក្នុងការលុបទេអូខេបាទហើយ object ហ្នឹងត្រូវបានការពារដោយបាទបាទហៅថា accidental deletion បាទអូខេបាទអញ្ចឹងនេះការពារយើងកុំឲ្យយើងអាចលុបក្នុងករណីបាទយើងលុបដោយគ្រោះថ្នាក់ណាមួយណាអូខេតែបើយើងមានចេតនាក្នុងការលុបយើងអាចលុបបានទេគឺយើងអាចចូលមកកន្លែង view បាទโอเคហើយមកបាទ advanced feature នេះបាទបាទហើយយើង select លើ OU នឹងមកបាទមក properties manage โอเค sorry បាទយើងភាសាទៀតយើងមក view មកកន្លែង advanced feature ហើយ select OU នឹងមកមក properties អូខេយើងឃើញ object នេះហើយយើងអាច deselect អាហ្នឹងបើសិនតែយើងត្រូវការលុបវាណា
Ok hay apply ok máu và chứng dương a vậy dương a delete đi bàn hơi ok bà chứng dương và to tiết bà dương mới kê bà ca ô dú bà đầm bay bầm ra ao bà cô bầm non bay sầm khán bà tí muối cứ bà keep object organized và mình đây tha dương a để xa object và ai tục object và ở miền sơn đáp nó học những ai riêng trong đặt computer account rồi có user account nó và ở miền sơn đáp nó học nhé ở miền là bìa bìa ấy riêng rồi nghe sâu nông ca cực cực ok chương trình mới khi miền ca riêng trong OU miền là bìa bìa rồi được khi miền OU E1 đấy và miền sap OU và E1 computer cứ tục nào ấy computer account hay miền E1 user sap OU E1 user cứ tục nào ấy và user account hay nâng Chrome này user chỉ đào nhé ok chứng ca đặc kê bà bằng miền OU nâng bà cứ xâm ra bấm ra hỏi cô ca được có một nghĩa bay sầm khăn nhé ok để một nghĩa tí mối cứ dân ai riêng trong thiệt bỏ OU nâng bà đặt ở miền sầm đạp nó miền rồi biết rồi bộ má mà miền rồi biết rồi đôi gì ai đặt user account computer account bà đặt cái like này chỉ đạo nhé ok hai tí pì nhé bà cô bấm nó tí pì này ca pra OU nó cứ đầm bay bà delegate administrative permission bà tệ tao nâng ca tê sức group ấy group cờ bà dương ai thưa ca tê sức ai user nó không OU nào mỗi miền sức group cờ tự lừa vậy mùi ok chẳng dương mơ tì ho OU E1 user ní bà dương ai right click được việc máu dương đừng khơi thà delegate control cứ dương ai tê sức nông ca group ấy group cờ nhé ok chẳng ní chứ chi bà cô bấm nó sầm khăn tí pi này OH OU ok hơi cô bấm nó sầm khăn bà tí bay nè bà này ca bậc ca OU nè cứ đầm bay apply group policy bà đầm bay apply group policy bà chẳng nó lơ OU bà nó lơ OU nhưng ai bà nhưng mà nó lơ OU bà thì họ nó lơ OU E1 user niche cứ dương ai bắt cao group policy object hay dùng shop mà OU nâng và chẳng phê là dương cái prime group policy object nâng máu dương ai cũng nói tha ở vây để bà thiệt bỏ OU nâng ai thử bán ở vây để thiệt bỏ OU nâng mình ai thử bán chẳng viên nâng tựa tua dốc là policy nâng ok bà chẳng nít tệ tương nâng ấy tệ tương nâng OU bà chẳng OU viên bỏ ra ai và bay cô bấm nó sầm khăn thì mỗi dân ai riêng trong thiết bảo vệ ở miền sầm đạp nó và tệ tao nâng riêng trong computer hay user account nâng ở miền sầm đạp nó và tí pi tệ tao nâng cáp tê xích và ở user rồi có ở computer nó không nâng ô ấy ô dù nâng nè à và tê xích cực cơ hai mẹ này tự lưu user rồi có và computer xây tiết chỉ đạo nè hay tí bay tệ tao nâng apply group policy cứ dân ai apply group policy ở OU chân thiết bỏ OU ai chỉ user account của computer account nâng nâng tự tôi giờ policy để dân bàn cộng nọt nâng thà vì ai thừa ấy bán mà ai thừa ấy bán và ok chẳng ít cứ chỉ rương bà mình đây thà chỉ cô bấm non bay sầm khán lấy OU ok chân bà chúng lấy to tiết bà dân mới nó phê đài dân miên OU bà miền này tha user hay computer account nâng miền cả lại nâng bà đập bấy nở bà chứng những hai có sầm coi tha OU cứ chỉ tiếp vào user account hay nâng computer account bà person bà ở miền OU thế bà computer account hay nâng user account nâng ở nâng bà ở miền cả lại luôn nâng thế bà ok ở đang bà cao nâng lại nà thế bà chứng OU bà cứ chỉ cả lại mũi đã tục và user account hay nâng ấy computer account ok chẳng dừng mơ đôi ba này bằng hai nít và OU E1 user nít và sorry nít nhưng mà active directory user computer OU E1 user nít cứ tục nào user account ok hay Chrome hay chỉ Chrome user được Chrome computer hay OU E1 computer nít cứ tục nào ấy computer account và chẳng
បាទអត់មាន OU បាទ computer account ហើយនឹង user account នោះគឺអត់មានកន្លែងរស់នៅទេណាអូខេអត់មានកន្លែងនៅទេអូខេហើយជារួមណាបាទបាទគេ recommend យើងបាទគួរតែបាទដាក់ OU user ហើយនឹង OU computer នឹងដាច់តឡែកពីគ្នាឧទាហរណ៍ដូចបានបង្ហាញនៅក្នុងរូបភាពនេះគេមាន OU New York ក្នុងហ្នឹងគេមានOU user New York user ដែល Charles OU ហើយនឹង New York computer នេះ Charles OU នេះអញ្ចឹងគេ recommend យើងឲ្យបាទអូខេបាទដាក់ OU computer ហើយនឹង OU user ហ្នឹងដាច់តឡែកគ្នាហើយការដែលយើងរៀបចំ OU computer ហើយ user ឲ្យដាច់តឡែកពីគ្នាហ្នឹងតើវាមានផលប្រយោជន៍អីបាទផលប្រយោជន៍សំខាន់ហ្នឹងគឺតាក់ទងនឹងងាយស្រួលក្នុងការ apply គ្រប់ policy អូខេបាទអញ្ចឹងការដែលយើងដាក់ OU user ហើយ computer ដាច់តឡែកពីគ្នាហ្នឹងងាយស្រួលក្នុងការ apply គ្រប់ policy ឧទាហរណ៍ថាបើយើង apply គ្រប់ policy លើ OU New York user នេះអញ្ចឹងបាទវាប៉ះពាល់ដល់តែ user នៅក្នុង OU នឹងទេបាទ computer អត់ប៉ះអីអត់ប៉ះពាល់ទេតែបើយើង apply គ្រប់ policy នៅលើ OU New York computer បាទអញ្ចឹងវាប៉ះពាល់ដល់តែ computer នៅក្នុង OU New York computer ទេ user នៅក្នុង OU New York user គឺអត់មានការអីប៉ះពាល់រាល់ policy ដែលយើងបាន apply នៅលើ OU computer នេះទេអូខេអញ្ចឹងជាការគួរជាការ recommend គួរតែរៀបចំ OU បាទ computer ហើយ user ហ្នឹងឲ្យនៅដាច់តឡែកពីគ្នាអូខេឥឡូវខ្ញុំសាកល្បងបង្កើត OU computer ហើយ user ដាច់តឡែកពីគ្នាអញ្ចឹង right click លើ domain មកបាទយើងយក new ហើយមក organizational unit បាទខ្ញុំដាក់ថា OU បាទថា IT អូខេហើយក្នុងហ្នឹងខ្ញុំអាចបង្កើតបាទ OU computer ហើយ OU user ដាច់តឡែកគ្នាអញ្ចឹង right click IT មកយក new organizational បាទខ្ញុំអាចដាក់ថា IT user អូខេអញ្ចឹងវាជា child OU នៃ IT ហើយខ្ញុំអាចបង្កើត child OU មួយទៀតនៃ IT បាទយើងដាក់ថា IT computers អូខេ IT computer អូខេបាទ computer បាទអញ្ចឹងបាទយើងឃើញគួរតែរៀបចំ OU user ហើយ OU computer នេះដាច់តឡែកពីគ្នាបាទដើម្បីងាយស្រួលក្នុងការ apply គ្រប់ policy អញ្ចឹងបើសិនតែយើង apply គ្រប់ policy លើ user វាប៉ះតែ user ទេបើយើង apply លើ computer វាប៉ះតែលើ computer ទេហើយបើយើងដាក់វាច្បល់គ្នាអញ្ចឹងបើយើង apply ទៅវាប៉ះទាំង user ប៉ះទាំង computer អីប៉ះទាំង computer អូខេបាទអញ្ចឹងនេះជាចំណុចដែលយើងបាទគួរយល់ដឹងណាអូខេបាទអញ្ចឹងចំណុចបន្តទៀតបាទចំណុចទី5បាទគឺយើងស្វែងយល់អំពីក្រុមបាទតើអ្វីជាក្រុមបាទអញ្ចឹងក្រុមគឺជាការប្រមូលផ្ដុំនៃ user បាទដើម្បី apply បាទ security បាទអូខេបាទដើម្បី apply security ទៅលើក្រុមហ្នឹងអូខេបាទយើងអាច apply security បាទទៅលើក្រុមនៅលើ share folder ដើម្បីកំណត់ថាតើ folder ហ្នឹងយើងអាច share ទៅឲ្យក្រុមណាហើយ permission កម្រិតអីកម្រិតណាបាទហើយការដែលយើងបង្កើតក្រុមមួយទៀតបាទគឺដើម្បីងាយស្រួលក្នុងការបែងចែក email បាទអញ្ចឹងគោលដៅដែលគេបង្កើតក្រុមហ្នឹងបាទមាន2សំខាន់បាទអញ្ចឹងក្រុមជាការប្រមូលផ្ដុំនៃ user ហើយការងារដែលគេប្រមូលផ្ដុំ user ជាក្រុមហ្នឹងទី1ងាយស្រួលក្នុងការ apply បាទ security នៅលើ share folder បាទហើយទី2ងាយស្រួលក្នុងការបង្កើតគេហៅថា distribution បាទ distribution list for email បាទយើងបង្កើត email ជាអីជាក្រុមបាទបាទយើងមើលសាកល្បងសម័យមើលណាប្រសិនបើយើងមាន100 user បាទនៅក្នុង cell department ហើយតម្រូវការ share folder ទៅឲ្យ100 user ជាមួយនឹង permission បាទ read បាទប្រសិនបើយើង share ម្ដងមួយម្ដងមួយគឺយើងខាតពេលវេលាច្រើនបាទយើងខាតពេលវេលាច្រើនបាទចុះយើងថាមិន share ឲ្យ everyone បាទ
បាទអញ្ចឹងបើយើង share ឲ្យ everyone គឺបាទលើសពី100 user ហ្នឹងនឹងទទួលបាន share folder ហ្នឹងបាទអានេះយើងអត់ចង់អត់ share ឲ្យ everyone ទេគឺគោលដៅរបស់យើងគឺ share ឲ្យ100 user ហ្នឹងបាទនៅក្នុងបាទផ្នែក share ហ្នឹងអញ្ចឹងជាការងាយជាការគួរគឺយើង add បាទ100 user ហ្នឹងបាទចូលទៅក្រុមណាមួយមកបាទហើយយើង share ទៅឲ្យក្រុមហ្នឹងទៅគឺបាទក្រុម user ដែលជាសមាជិករបស់ក្រុមហ្នឹងនឹងទទួលបាននឹង access ទៅលើ share folder ហ្នឹងហើយក្នុងកម្រិត permission ដូចគ្នាគឺបាទ read only ណាអូខេបាទអញ្ចឹងយើងមើលដូចបានបង្ហាញនេះបាទក្រុមរបស់យើងបាទគឺជាធាតរបស់ OU បាទអញ្ចឹងបើអត់មាន OU អត់អាចមានក្រុមទេដូចយើងបានក៏សម្គាល់ពីខាងដើមអត់មាន OU ក៏អត់អាចមាន user account ហើយនឹងអត់អាចមានអី computer account ដែរណាអូខេបាទអញ្ចឹងចំណុចបន្តនៃក្រុមបាទយើងមើលក្រុមរបស់យើងគឺមានលក្ខណៈក៏សម្គាល់ពីរយ៉ាងបាទមានក្រុម Thai ហើយនឹងក្រុមអី group scope អូខេអញ្ចឹងមានក្រុម Thai group scope បាទអញ្ចឹងនៅពេលដែលយើងបង្កើតក្រុមយើងឃើញថាយើងមានការកត់សម្គាល់ពីរគឺក្រុម scope ហើយនិងក្រុមអីក្រុម Thai អូខេឥឡូវយើងមើលពេលដែលយើងបង្កើតក្រុមបាទបាទទីហោខ្ញុំបង្កើតក្រុមមួយបាទយើងអាចคลิกលហូ U ណាមួយហើយមកខាងលើនេះ icon នេះគឺ create new age new group បាទ in the current container អញ្ចឹងយើងបង្កើតក្រុមនៅក្នុង container នេះគឺក្នុង OU នេះ event UA user បាទអញ្ចឹងយើងនឹងឃើញមានលក្ខណៈកត់សម្គាល់ពីរបាទទី1គឺ group scope បាទគឺដែនកំណត់នៃ age បាទដែនកំណត់នៃក្រុមបាទសម្ដៅទៅលើតើសមាជិកអាចមកពីណាខ្លះអូខេសមាជិកនៃក្រុមហ្នឹងបាទហើយទី2 group type ប្រភេទនៃក្រុមបាទអូខេអញ្ចឹងយើងមើលកត់សម្គាល់ទាំងអស់គ្នាបាទយើងចូលដល់ group អីបាទ group scope បាទអញ្ចឹង group scope គឺបញ្ជាក់ពីដែនកំណត់នៃសមាជិករបស់ក្រុមអញ្ចឹងពេលដែលយើងបង្កើតក្រុមយើងអាចជ្រើសរើស group scope មួយក្នុងចំណោមបាទ3នេះបាទមួយក្នុងចំណោម3នេះបាទទី1គឺ domain local member បាទបាទ domain local member អញ្ចឹង domain local member នេះគឺសមាជិកមកពី domain ផ្សេងៗនៅក្នុង forest បាទ you for access resource in one domain បាទសមាជិកអាចមកពី domain ផ្សេងៗនៅក្នុង forest តែអាច access resource តែនៅក្នុង domain ខ្លួនឯងទេបាទអញ្ចឹងហើយបានគេហៅថា domain local group បាទ domain local group នេះអូខេបាទអញ្ចឹងបើសិនតែយើងយក group scope បាទ domain local group បាទគឺសមាជិកអាចមកពី domain ផ្សេងៗក្នុង forest តែអាច access resource នៅក្នុង domain local របស់ខ្លួនឯងទេណាអូខេបាទហើយgroup scope មួយទៀតគឺ global group បាទ global group បាទអញ្ចឹង global group នេះសមាជិកបាទមកពី own បាទ domain only បាទសម្បាមានន័យថាសមាជិកហ្នឹងមកពី domain បាទតែមួយគត់បាទមកពី domain ណាមួយបាទអូខេមកពី domain ដែលជាកម្មសិទ្ធិបាទរបស់ខ្លួនឯងតែប៉ុណ្ណោះបាទ you for access to resource in any domain បាទប៉ុន្តែបាទសមាជិកមកពី domain តែមួយតែអាច access resource បាទនៅក្នុង domain ដទៃទៀតបាទអូខេបាទអញ្ចឹងបើសិនតែយើងយក group scope បាទ global បាទគឺសមាជិកនៃក្រុមហ្នឹងបាទមកពីក្នុង domain តែមួយបាទតែអាច access resource នៅក្នុង domain ដទៃទៀតអូខេហើយ group scope ទី3បាទមានវិសាលភាពធំជាងគេបាទយើងឲ្យឈ្មោះថា universal group បាទអញ្ចឹងសមាជិកអាចមកពី domain ផ្សេងៗនៅក្នុង forest ហើយអាច access ទៅកាន់ resource នៅក្នុង domain ផ្សេងៗអូខេអញ្ចឹងបើយើងយក group scope universal បាទមានន័យថាសមាជិកនៃក្រុមហ្នឹងអាចមកពី domain ផ្សេងៗនៅក្នុង forest ហើយអាច access resource បាទនៅក្នុង domain ផ្សេងៗដែរណាអូខេចានេះតើតើនឹង group អី group scope អូខេហើយចំណុចបន្ទាប់យើងសិក្សាពី group អី group types អូខេអញ្ចឹង group type ដូចយើងបានកត់សម្គាល់អញ្ចឹងគេមាន2ទៀតមាន security ហើយនិង distribution បាទ security នេះគឺបាទកំណត់ទៅលើបាទ security permission នៅលើ share folder បាទអញ្ចឹងបើសិនតែយើងបង្កើតក្រុមក្នុងគោលបំណង share folder ឬក៏ share printer អីជាដើមហ្នឹងតើទៅនឹង share resource ហ្នឹងណាបាទ
គឺយើងយក group file ហ្នឹងគឺ security បាទគឺយើងអាចកំណត់ permission ទៅលើ share folder ឬក៏ share printer ជាដើមណាអូខេហើយgroup file មួយប្រភេទទៀតគេឲ្យឈ្មោះថា distribution បាទអញ្ចឹង distribution នេះគឺបង្កើតដើម្បីបែងចែក email តែប៉ុណ្ណោះអញ្ចឹងបើសិនជាយើងត្រូវការធ្វើបាទចង email ជាក្រុមយើងបង្កើត group បាទ group file នេះយើងជ្រើសរើសយកអី distribution អូខេបាទអូខេអញ្ចឹងបាទចំណុចបន្តទៀតយើងមើលនេះ group file គឺមាន security ហើយនឹងអី distribution អូខេឥឡូវយើងចូលចំណុចបន្តទៀតបាទតកតងនឹងការកប់សម្គាល់ភាពខុសគ្នារវាង OU ហើយនឹងអីហើយនឹង group អូខេដូចយើងបានកប់សម្គាល់ខាងដើមហើយបាទ OU បាទគឺជាធាតរបស់ domain បាទហើយ group គឺជាធាតរបស់ OU អញ្ចឹងបើអត់មាន OU មិនអាចមានអីមាន group ទេហើយបើអត់មាន domain ក៏មិនអាចមាន o អី ou ដែរបាទអញ្ចឹងលក្ខណៈដែលងាយក្នុងការកត់សម្គាល់មួយគឺគ្រប់ស្ថិតនៅក្នុង o អី ou អូខេហើយយើងមានលក្ខណៈកត់សម្គាល់ខុសគ្នាមួយចំនួនបាទ ou គឺអាចរៀបចំ object ហ្នឹងឲ្យមានសណ្ដាប់ធ្នាប់មានរបៀបរៀបរយបាទអាចរៀបចំ user account អាចរៀបចំ computer accountបាទឬក៏អាចរៀបចំក្រុមឲ្យជាដើមហ្នឹងបាទដែលគេប្រើដើម្បីត្រួតពិនិត្យថាតើអ្វីដែល user ហើយ computer នឹងអាចធ្វើអ្វីដែល user ហើយ computer នឹងមិនអាចធ្វើបាទអញ្ចឹងគោលដៅដែលគេបង្កើត OU ហ្នឹងគឺដើម្បីរៀបចំ object វាឲ្យមានរបៀបរៀបរយហើយអាចកំណត់សម្គាល់ថាតើ object ហ្នឹងអាចធ្វើអីបានហើយមិនអាចធ្វើអីបានបាទចំណែក group វិញបាទគឺជា object របស់ active directory បាទដែលផ្ដល់លទ្ធភាពឲ្យយើងអាចបាទផ្ដល់លទ្ធភាពឲ្យយើងអាចកំណត់ទៅការបាទកំណត់លើការ access resource បាទនៅលើបណ្ដាញបាទដូចជា share printer ដូចជា share folder អីជាដើមបាទយើងអាចកំណត់ថា group ណាអាច access ទៅលើ share printer នេះ group ណាអាច access ទៅលើ share folder នោះអីជាដើមណាអូខេអញ្ចឹងអានេះជាលក្ខណៈកត់សម្គាល់ខុសគ្នាបាទ OU យើងអាចរៀបចំ object ឲ្យមានរបៀបរៀបរយហើយអាច control ថាអ្វីដែល object នឹងអាចធ្វើហើយនឹងមិនអាចធ្វើចំណែក group វិញបាទតកតើងនឹងការផ្ដល់ permission ឬក៏ deny access បាទគឺផ្ដល់ការអនុញ្ញាតឲ្យ access ឬក៏មិនឲ្យ access ទៅលើ share folder ឬក៏ share print អី printer ណាអូខេបាទអញ្ចឹងយើងមើលការបញ្ជាក់បាទបន្តទៀតពីភាពខុសគ្នារវាង OU ហើយ group បាទដូចយើងបានកត់សម្គាល់អញ្ចឹងបាទ OU យើងអាច control ថាតើអ្វីដែល user អាចធ្វើអ្វីដែលមិនអាចធ្វើឧទាហរណ៍នៅក្នុង OU New York user នេះបាទយើងមាន25 user ហើយយើងអាចឲ្យ user ទាំងអស់ហ្នឹងអាច save បាទ document នៅលើ desktop អញ្ចឹងuser នៅក្នុង OU ហ្នឹងគឺអាច save អូខេបើសិនបើយើង control ថា no this user may not install software បាទអញ្ចឹងបើយើងកត់សម្គាល់ថា user ទាំង25នៅក្នុង OU ហ្នឹងមិនអាច install software គឺ user ទាំងអស់ហ្នឹងវាអត់អាច install software អីបាទអត់អាច install software ទេអញ្ចឹង OU យើងអាចប្រើដើម្បី control ថាតើអ្វីដែល user អាចធ្វើអ្វីដែល user មិនអាចធ្វើបាទបាទអ្វីដែល computer អាចធ្វើអ្វីដែល computer មិនអាចធ្វើបាទហើយឧទាហរណ៍បញ្ជាក់ពីក្រុមវិញណាបាទអញ្ចឹងក្រុមនេះ control អ្វីដែល user អាច access ឬក៏មិនអាច access ហ្នឹងឧទាហរណ៍ដូចបានបង្ហាញរូបភាពនេះបាទយើងមានបាទ share folder សម្រាប់ operation បាទយើងមាន share printer សម្រាប់ក្រុម operationបាទយើងមាន share folder សម្រាប់ក្រុម cell ហើយយើងមាន share printer សម្រាប់អីបាទក្រុម cell ជាដើមអញ្ចឹង cell user group នេះបាទក្រុម user នៃ cell group ហ្នឹងគឺអាច access បាទ share folder ខាង cell អាច print មកកាន់អី cell printer តែមិនអាច accessបាទ share folder សម្រាប់ផ្នែក operation ទេហើយក៏អត់អាច print មកកាន់ printer ខាង operation ដែរអញ្ចឹងក្រុមបាទ control ថាតើ user អាច access ទៅកាន់ឬក៏មិនអាចណាអូខេឬក៏មិនអាចអញ្ចឹងអានឹងជាលក្ខណៈ
ខុសគ្នាចម្បងរវាងអីបាទ OU ហើយនឹងគ្រប់បាទហើយយើងចាំបាទมันមាន OU มันអាចមានគ្រប់ទេដោយសារគ្រប់គឺជាធាតរបស់ O ហើយ OU ហើយគ្រប់បាទកត់សម្គាល់ថា user អាច access ឬមិនអាច access ហើយ OU អាចរៀបចំធាតរបស់វានឹងឲ្យមានរបៀបរៀបរយហើយអាចកំណត់ថាធាតរបស់ OU មាន user computer នឹងអាចធ្វើអីមិនអាចធ្វើអីអូខេអញ្ចឹងចូលចំណុចទី6តាក់ទងនឹង user account បាទអញ្ចឹងអ្វីជា user account បាទអញ្ចឹង user account គឺជា object របស់ activity 3បាទបាទដែលអនុញ្ញាតឲ្យ user នឹងអាច access ទៅកាន់ resource នៅក្នុងបណ្ដាញបាទអញ្ចឹងបើអត់មាន user account ទេយើងអត់អាច log ចូលទៅកាន់ប្រព័ន្ធប្រតិបត្តិការនៃបាទ computer ទេមិនថា computer នឹងជា computer client ឬក៏ server ទេហើយបើមិនអាច log ចូលទៅកាន់ប្រព័ន្ធប្រតិបត្តិការនៃបាទ computer ក៏យើងអត់អាចប្រើប្រាស់អ្វីដែលមាននៅលើ computer ហ្នឹងក៏ដូចជាអ្វីដែលមាននៅលើបណ្ដាញដែល computer នឹងចូលរួមដែរអូខេបាទអញ្ចឹង user account គេមាន2មាន local user account បាទគឺសម្រាប់ log ចូលបាទមកកាន់ local machine បាទហើយនឹង domain user account ដែលយើងប្រើអាច log ចូលមកកាន់បាទ domain controller ណាអូខេអញ្ចឹងយើងមើលដូចបានបង្ហាញនៅក្នុងរូបភាពនេះបាទយើងមាន computer client អញ្ចឹង computer client នេះយើងអាច log ចូលជាមួយ local user account បាទអូខេឬក៏យើងអាច log ចូលជាមួយ domain user account នៅពេលដែល client ហ្នឹង join ទៅកាន់ដូរអី join ទៅកាន់ domain បាទអញ្ចឹងតើតែមានអីបាទ user account ណាបាទយើងអាច log ចូលទៅកាន់ប្រព័ន្ធប្រតិបត្តិការនៃ computer របស់យើងអាចប្រើប្រាស់អ្វីដែលមាននៅលើប្រព័ន្ធប្រតិបត្តិការនៃ computer របស់យើងបាទហើយនឹងអាចទទួលបាន resource ដែលមាននៅលើបណ្ដាញណាអូខេបាទដែលមាននៅលើបណ្ដាញឧទាហរណ៍នៅលើរូបភាពនេះបាទប្រសិនបើនៅលើ server ដែលជា domain controller នេះបាទយើងមាន website មួយអញ្ចឹងនៅពេលដែល computer client នេះចូលរួម network ជាមួយ server domain controller នេះហើយ computer client នេះមាន user account បាទមិនថា local user account បាទឬក៏ domain user account ទេបាទអញ្ចឹងវាអាចទទួលបាន service បាទដែលបាទ server នេះបាទ provide ណាអូខេបាទហើយបាទ user account ដូចយើងបានកត់សម្គាល់ហើយគឺបាទស្ថិតនៅក្នុងអី OU អូខេហើយការបង្កើត user account ហ្នឹងអត់មានរឿងអីស្មុគស្មាញទេអញ្ចឹងយើងចង់បង្កើតនៅក្នុង OU ណាមួយឧទាហរណ៍នៅក្នុង OU Evon user នេះយើងคลิกលើ OU ហ្នឹងមកបាទយើងមក new ហើយយើងឃើញមានពាក្យថា user ឬក៏คลิกលើ OU ហ្នឹងយើងមើល icon ខាងលើនេះបាទគឺតាងឲ្យ user នេះបាទរូបមនុស្សម្នាក់នេះគឺ create a new បាទយើងមើល createnew user in the current container អូខេអញ្ចឹងអាចคลิกនឹងក៏បានហើយបន្ទាប់មកយើងមានបំពេញព័ត៌មានមួយចំនួនពី user account បាទដូច first name បាទយើងអាចដាក់អីដាក់ទៅជារឿងរបស់យើងឧទាហរណ៍ខ្ញុំដាក់ថាតារាបាទអូខេហើយ last name បាទឧទាហរណ៍ទេពអូខេ initial នេះឈ្មោះកដាលមានក៏បានមិនមានក៏បានជារឿងរបស់យើងហើយសំខាន់បំផុតគឺ user log on name យើងចង់បានអីឧទាហរណ៍ខ្ញុំដាក់ t.dara អូខេអញ្ចឹងពេលដែលយើង log ចូលបាទដោយប្រើប្រាស់domain user account បាទត្រូវបាទបំវាយ user account នឹង t.dara បាទពេលដែលយើង log ចូលទៅកាន់ domain lastname.com នេះអូខេហើយយើងคลิก next មកបាទបន្ទាប់មក password គេខ្ញុំដាក់លេខ1អូខេហើយអាចឲ្យ user នឹង change password នៅពេល log on បន្ទាប់បាទឬក៏ user នឹងមិនអាច change password បាទឬក៏ហើយយើងអាចជ្រើសថា password នឹង never expire បាទឬក៏ account disable ជាដើមណាអូខេអញ្ចឹងខ្ញុំ keep តម្រង default ឲ្យ user នឹងអាច change password នៅពេល log ចូលបន្ទាប់ណាអូខេអញ្ចឹងយើងពីនេះមកអូខេយើងឃើញយើងបង្កើតបាន user account បាទដែលយើងមាន user log on name មិញហ្នឹងអូខេគឺ t.dara នៅក្នុង domain lastname.com អូខេអញ្ចឹងពេលដែលយើងមាន user account ហ្នឹងបាទយើងមើល machine client នេះបាទ machine client នេះបាទ
ខ្ញុំនឹង log ចូលមកកាន់ domain logmail.com ដោយប្រើ user account ដែលយើងបានបង្កើតអំបញ្ញមិញឈ្មោះថា t បាទ dot data ហ្នឹងបាទអូខេអញ្ចឹងវានឹងអាចប្រើប្រាស់ resource ដែលមាននៅលើប្រព័ន្ធប្រតិបត្តិការនៃ client ហើយនឹងអាចប្រើប្រាស់បាទអាចទទួលបាននៅ resource ដែលចែករំលែកដោយបាទបណ្ដាញគឺចែករំលែកពី server នេះអូខេឥឡូវខ្ញុំ log ចូលជាមួយនឹងលោកបាទ domain user account មិញយើង input មក keyboard អូខេហើយយើង switch user បាទអញ្ចឹង user ដែលយើងបានបង្កើតនៅលើបាទ domain controller នៅក្នុង OUE1 មិញខ្ញុំដាក់ថា t dot data សូខេហើយ password លេខ1តែយើងឲ្យដូរ password នៅពេលបន្ទាប់ណាអូខេបាទអញ្ចឹងវាកំពុងតែ log ចូលបាទអូខេយើងចាំវាបន្តិចបាទយមើយើងបានបង្កើតបាទ user account ហ្នឹង t.data ណាអូខេបាទអូខេ user name or password is incorrect បាទថា user name ហើយ password ហ្នឹងអត់ត្រឹមត្រូវណាអូខេបាទ t.data អូខេខ្ញុំមើលខ្ញុំ check មានភាសាទៀតនេះ t អាមែន data ទេ t data អូខេខ្ញុំបាយខ្ញុំចង់ដាក់ថា t data ទេតែប្រហែលជាសេច្រឡំគឺ t data អូខេឥឡូវយើងមក client ម្សិលទៀតមែន data ទេគឺ data អូខេ data អូខេហើយ password លេខ1បាទអញ្ចឹងយើងនឹង log ចូលទៅកាន់ domain lakmae.com ហើយrequest ហ្នឹងមកសិនមកកាន់ domain controller បាទ domain controller check មើលនៅក្នុង active directory database បាទយើងនឹងឃើញថាបាទមានអីមាន user account បាទដែលឈ្មោះថាបាទ t.data នេះអញ្ចឹងវានឹងឲ្យអីវានឹងឲ្យ log ចូលអូខេវានឹងឲ្យ log ចូលអូខេអញ្ចឹងយើងអូខេអញ្ចឹងយើងឃើញ user មក change password បាទ before បាទបាទមុនពេល log ចូលពេលដំបូងហ្នឹងអូខេដោយសារពេលយើងបង្កើត user account ហ្នឹងយើងតម្រូវ web ហ្នឹងយើងអូខេមកហើយយើងដូរ password មកអូខេអូខេអញ្ចឹងយើងឃើញថាយើង log ចូលបានជោគជ័យបាទអញ្ចឹងយើងនឹងអាចបាទយើងនឹងអាច access ទៅកាន់ network resource បាទយើងនឹងអាច access ទៅកាន់ network resource អូខេបាទយើងអាចចូលទៅកាន់ network resource ដែលមានអូខេអញ្ចឹងពេលដែលយើង log ចូលបានយើងឃើញ user យើងបាទនេះ full name គឺបាទបាទ data type នេះអូខេអញ្ចឹងអ្វីដែលមាននៅលើប្រព័ន្ធប្រតិបត្តិការនៃ client នេះអាចប្រើប្រាស់ហើយក៏អាចប្រើប្រាស់ resource ដែលចែករំលែកនៅលើបណ្ដាញពី server ដែរអូខេអញ្ចឹងនេះមើលនៅលើ server នេះបាទនៅលើ server នេះខ្ញុំមានបាទខ្ញុំមាន website មួយគេបាទខ្ញុំមាន website មួយបាទខ្ញុំបានadd website មួយបញ្ចូលបាទអូខេហើយបាទខ្ញុំបាន add website មួយអូខេហើយខ្ញុំ start វាវិញដោយសារខ្ញុំបាន stop វាឥឡូវខ្ញុំ stop default នេះខ្ញុំបាន add website មួយដាក់ឈ្មោះថាw3dong.lakmae.com ហើយខ្ញុំអាចប្រៅមើលបាទពី website នឹងតិចអូខេ website នឹងខ្ញុំសរសេរថាស្វាគមន៍ទៅកាន់ w3dong.lakmae.com អញ្ចឹងយើងងាកមក client នេះវិញពេលដែលយើងមានបាទពេលដែលយើងមាន user account អញ្ចឹងយើងអាចបាទ access resource នៅលើបណ្ដាញអញ្ចឹងបើយើងចង់ access ទៅលើ website នៅលើបណ្ដាញគឺយើងបើក browser មកអូខេហើយយើងវាយ domain w3dong .lakmae.h.com ណាអូខេអញ្ចឹងយើងឃើញវានឹងចូលដល់ web អី website អញ្ចឹងពេលដែលមាន user account គឺយើងអាច log ចូលទៅកាន់បាទ machine របស់យើងបាទហើយក៏អាចប្រើប្រាស់ resource ដែលមាននៅលើបណ្ដាញអាចប្រើប្រាស់ resource មាននៅក្នុង machine ផងនៅក្នុងបណ្ដាញផងប្រសិនបើគេបានអីចែករំលែកណាអូខេបាទហើយយើងមាន local user account ហើយនិង computer user អី user account បាទ local user account គឺសម្រាប់ log ចូលមកកាន់ local machine ហើយ domain user account គឺសម្រាប់បាទ
ពេលដែល computer យើង join domain អញ្ចឹងពេលដែលយើង log ចូលមកគឺតម្រូវឲ្យយើងប្រើបាទ domain user account បាទអញ្ចឹងពេលដែលយើង log ចូលជាមួយនឹង domain user account ប្រព័ន្ធប្រតិបត្តិការនៃ machine client របស់យើងនេះនឹងនៅក្រោមការគ្រប់គ្រងបាទនៃប្រព័ន្ធប្រតិបត្តិការ server 2012ដែលជា domain controller អូខេអញ្ចឹងយើងមើលមិញនេះខ្ញុំ log ចូលជាមួយ domain user account បាទអញ្ចឹងប្រព័ន្ធប្រតិបត្តិការរបស់ client នេះបាទនៅក្រោមការ manage របស់ server អី server បាទយើងមើលគឺយើងមក domain lovemail.com នេះបាទអញ្ចឹងយើងអត់មានសិទ្ធិក្នុងការកែអីកែប្រែទេដោយសារប្រព័ន្ធប្រតិបត្តិការ client ពេលដែលប្រើប្រាស់បាទពេលដែល client នឹង join domain ហើយប្រើប្រាស់ domain user account អញ្ចឹងវានៅក្រោមការ manage របស់អីប្រព័ន្ធប្រតិបត្តិការ server ដែលជា domain controller អូខេបាទអូខេហើយបាទចំណុចចុងក្រោយបាទបាទនៃវីដេអូថ្ងៃនេះរបស់យើងគឺនិយាយអំពីបាទ computer account បាទគឺឈ្មោះ computer បាទអញ្ចឹង computer account បាទជា active directory បាទ object ជា object របស់ active directory ដែលអនុញ្ញាតឲ្យបាទ active directory ហ្នឹងអាចបាទមានកម្រិតបាទគេហៅថា have security relationship with computer and allow you to control what computer does on network អញ្ចឹង computer account នេះគឺជាធាតរបស់ active directory ដែលអនុញ្ញាតឲ្យយើងអាចកំណត់ទំនាក់ទំនងសុវត្ថិភាពបាទតើតើអ្វីដែលយើងអាចឲ្យ computer ធ្វើបានអ្វីដែលយើងមិនឲ្យ computer ធ្វើបាននៅលើបណ្ដាញហ្នឹងអូខេហើយ computer account ហ្នឹងគឺបាទកត់សម្គាល់ computer ណាបាទបាទកត់សម្គាល់ computer នៅលើបណ្ដាញហ្នឹងបាទសំទុះនៅលើ domain ហ្នឹងបាទអញ្ចឹងអានេះគឺឈ្មោះសម្គាល់ឲ្យ computer ហើយយើងអាចប្រើវាដើម្បី join domain បាទអញ្ចឹងយើងមើលពេលដែលយើងបាទ join domain បាទយើងអាចប្រើ local computer account ក៏បាន domain computer account ក៏បានណាអូខេអញ្ចឹងនៅក្នុង server នេះបាទយើងមើលខ្ញុំមានបាទខ្ញុំមាន computer account មួយឈ្មោះថា PC អីបាទ PC បាទ01នេះអូខេយើងមើលមានតែសំបកទេបាទមានតែសំបកទេបាទអញ្ចឹងអត់តន់មានប្រព័ន្ធប្រតិបត្តិការអីទេតែដោយសារតែយើងអត់តន់បាន join បាទ computer ណាមួយបាទដោយប្រើអីបាទដោយប្រើ computer account ហ្នឹងអូខេអញ្ចឹងខ្ញុំនឹង join client មួយទៅកាន់ domain ដោយប្រើ computer account ឈ្មោះថា PC01 ហ្នឹងអញ្ចឹង computer ហ្នឹងនឹងមកឋិតនៅក្នុង OU E1 computer ក្រោម OU E1 នេះអូខេអញ្ចឹងខ្ញុំប្រើ client នេះដដែលអូខេហើយខ្ញុំចេញពី domain វិញហើយចាំ join domain មួយសារទៀតណាអូខេអូខេយើង join ចេញពី domain វិញដោយសារបាទយើងជា administrator អញ្ចឹងយើងវាយ password វាយ username ហើយ password របស់ administrator ទៅយើងអាចទម្លាក់ computer យើងវិញពី domain វិញណាអូខេហើយខ្ញុំ join មួយសារទៀតអូខេអូខេអញ្ចឹងយើងមក change មកយើងដូរពីបាទ domain មក work group បាទអូខេហើយយើងអូខេមកបាទអូខេចាំវាបន្តិចវានឹងត្រូវការ reboot computer client ដើម្បីតម្លាក់ពី domain មក work group ធម្មតាវិញអញ្ចឹងយើងឃើញស្វាគមន៍ទៅកាន់ work group អូខេយើងคลิกអូខេមកហើយយើង close ហើយយើង re អី restart បាទអញ្ចឹងពេលដែលយើង start up មកវិញបាទខ្ញុំនឹងអីបាទខ្ញុំនឹង join computer ហ្នឹងបាទមកកាន់ domain controller បាទដោយប្រើប្រាស់បាទដោយប្រើប្រាស់ computer account បាទឈ្មោះថា PC01 ណាអូខេអញ្ចឹងពេលនោះ computer នឹង join មកនៅក្នុងអីមកនៅក្នុង OU E1 computer យើងមើលយើងអត់ធន់ join client មកយើងឃើញ OI នេះអត់មានទេ computer នឹងមានតែសំអីសំបកប៉ុណ្ណោះអូខេឥឡូវយើងបាទបាទអូខេយើងមើល user client នេះជា user account ទេណាបាទសំទោសជា local user account ទេមិនមែនជា domain យូអី user account ទេណាបាទអូខេដោយសារនេះជា local user account អញ្ចឹងវាមានសិទ្ធិពេញលេញណាហើយម៉ាស៊ីនយើងតម្លាក់ពី domain ហើយយើងមើលវាមានសិទ្ធិពេញលេញក្នុងការកែអី
ក្នុងការកែប្រែមុនហ្នឹងយើងអត់មានសិទ្ធិក្នុងការកែអីកែប្រែទេដោយសារម៉ាស៊ីនយើង join domain ហើយយើង log ចូលជាមួយនឹងបាទ domain user account អូខេឥឡូវខ្ញុំចាប់ផ្ដើម join domain បាទដោយប្រើប្រាស់បាទ domain computer account ដែលយើងបានបង្កើតនៅលើបាទម៉ាស៊ីន server ដែលជា domain controller ហ្នឹងណាអូខេឥឡូវយើងចាប់ផ្ដើម join បាទ client okay right click លើ computer នេះមកមក properties បាទ change setting okay ហើយមក change បាទអញ្ចឹងកន្លែង computer name នេះគឺយើងដូរវាមកដាក់ domain computer account គឺ pc 01ណា pc 01 pc sorry pc 01 okay ហើយ domain គឺចောញមកកាន់ domain love ខ្មែរ .h.com អូខេហើយយើងคลิก OK មកបាទអញ្ចឹងយើងអូខេអញ្ចឹងឲ្យបំពេញ username my password ដែលមានសិទ្ធក្នុងការ join administrator នៃ domain controller គឺមានសិទ្ធពេញលេញក្នុងការឲ្យ join computer ទៅកាន់ domain controller អូខេហើយយើងคลิก OK មកអូខេអញ្ចឹងយើងឃើញស្វាគមន៍ទៅកាន់domain controller របស់យើងគឺទៅកាន់ domain របស់យើង lavaquet.com អូខេមកចាំវាបន្តិចបាទបាទអូខេយើងចាំវាបន្តិចឬ slow បន្តិចបាទបន្ទាប់ពីយើងបានចុញជោគជ័យហើយអូខេអញ្ចឹងយើងតម្រូវ reboot បាទពេលដែលយើង log ចូលបាទដោយប្រើបាទ domain user account បាទយើងនឹងឃើញថាបាទ computer ហ្នឹងបាទត្រូវបាន join domain បាទមកកាន់ OU 1បាទដែលដាក់ឈ្មោះថា Ebon computer អូខេបាទអញ្ចឹងយើងចាំវាបន្តិចវាកំពុងតែ start up មកវិញអូខេឥឡូវយើង log ចូលមកបាទហើយខ្ញុំ log ចូលជាមួយនឹង domain user បាទ domain user មុនគឺ t dot da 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 dot data data ណាអូខេ dot data សេកឲ្យ password លេខខ្ញុំដូរឲ្យ1 2 3អូខេអញ្ចឹងយើងឃើញយើង log ចូលហើយយើងមក check មកលើ machine server បាទយើងមក check នៅលើ computer account ដែលឈ្មោះថា PC 01នេះអូខេមក properties អូខេយើងមក operating system អូខេអញ្ចឹងយើងឃើញនេះបាទមុនហ្នឹងគឺតទេទេអញ្ចឹងយើងឃើញប្រព័ន្ធប្រតិបត្តិការដែល client របស់ client join មកហ្នឹងបាទម៉ាស៊ីន client ហ្នឹងគឺ Windows 7បាទ Ultimate ហើយ version បាទ 6.1 ណាអូខេនេះគឺ Windows នេះអូខេចុះនេះតាក់តងនឹងអីតាក់តងនឹង computer account បាទគឺជា object របស់ Active Directory ដែលអាចកំណត់ទៅលើ computer ហ្នឹងថាតើ computer អាចធ្វើអីនៅលើបណ្ដាញហើយមិនអាចធ្វើអីណាអូខេហើយ computer account ហ្នឹងកត់សម្គាល់ computer បាទនៅលើ domain ហ្នឹងបាទអញ្ចឹងនៅលើបណ្ដាញតែមួយបាទឬនៅលើ domain ហ្នឹង computer account ហ្នឹងគឺត្រូវតែខុសគ្នាមិនអាចមាន computer account ដូចគ្នានៅក្នុង domain ហ្នឹងទេណាអូខេបាទហើយចំណុចចុងក្រោយតើតើយើងសង្ខេបឡើងវិញបាទអញ្ចឹងយើងមើលបាទactive directory domain service បាទអញ្ចឹងបាទបាទមាន active directory domain service បាទបាទយើងអាចមាន domain បាទហើយ domain ហ្នឹងតម្រូវការមានម៉ាស៊ីនដែលជា domain control អី controller អាចមានមួយឬក៏មានអីច្រើនបាទមានម៉ាស៊ីនដែលជា domain controller បាទបាទយើងអាចមាន O អី OU បាទអាចមាន OU មួយឬក៏អីច្រើនហើយមាន OU ហ្នឹងបាទយើងអាចមានអី user account យើងអាចមាន computer account យើងអាចមានអីគ្រប់មិនថាគ្រប់នៃ user ឬក៏គ្រប់នៃ computer អី computer ទេមាន user account មាន computer account មានគ្រប់យើងអាច log ចូលទៅកាន់ប្រព័ន្ធប្រតិបត្តិការនៃ computer របស់យើងអាចប្រើប្រាស់ resource ដែលមាននៅក្នុងប្រព័ន្ធប្រតិបត្តិការរួមទាំងអាចប្រើប្រាស់ resource ដែលមាននៅលើ bond h បណ្ដាញណាអូខេចុះនេះយើងសង្ខេបវាឡើងវិញ
โอเคจังចុងក្រោយបាទកុំភ្លេចជួយ subscribe ហើយនឹង share វីដេអូរបស់ខ្ញុំនេះដើម្បីចែករំលែកដល់បាទមិត្តភ័ក្តិយើងផ្សេងៗទៀតបាទអញ្ចឹងវីដេអូដែលចង់ចែករំលែកបាទអ្នកទាំងអស់គ្នាថ្ងៃនេះដែលផ្ដោតទៅលើចំណុចសំខាន់មួយចំនួនបាទតាក់ទងទៅនឹង Windows Server 2012មាន Active Directory Domain Service មាន Domain បាទមាន Domain Controller មាន OU បាទមាន computer account មាន user account មានក្រុមអីជាដើមហ្នឹងបាទគឺខ្ញុំបញ្ចប់វាប៉ុណ្ណឹងបាទអរគុណច្រើនបាទ